ាទីកំសាន្តចិត្តនិងលើកទឹកចិត្តនៅថ្ងៃនេះសូមនាំមកនៅព្រះបន្ទូលព្រះដែលបានចែងនៅក្នុងព្រះគម្ពីរបិបស្ដីអំពីសេចក្តីសង្ឃឹមនៃជីវិតរស់នៅក្នុងពិភពលោកដែលប្រឈមនឹងសម្ពាធនៅពេលលោកអ្នកចង់បានការកំសាន្តចិត្តនឹងត្រូវការវិញ្ញាណបានស្រស់ថ្លាសូមបែររកព្រះបន្ទូលព្រះចាប់ពីសញ្ញាចាស់ដល់សញ្ញាថ្មីដែលផ្ដល់ឲ្យលោកអ្នកនៅការលើកទឹកចិត្តម្នាក់ម្នាក់ត្រូវការសេចក្តីសង្ឃឹមដែលព្រះយេស៊ូវទ្រង់បានប្រទាននៅព្រះបន្ទូលមកលោកអ្នកក្នុងជីវិតប្រចាំថ្ងៃគម្ពីរទំនុកដងកើងចំពុក84ខ11ពីព្រោះព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ជាព្រះអាទិត្យហើយជាខែលព្រះយេហូវ៉ាទ្រង់នឹងផ្ដល់ព្រះគុណព្រមទាំងកិត្តិយសទ្រង់នឹងមិនសំចៃទុករបស់ល្អអ្វីដល់ពួកអ្នកដែលដើរដោយទៀងត្រង់ឡើយគម្ពីរអេភេសូចំពុក1ខ18ដើម្បីឲ្យផ្នែកចិត្តរបស់អ្នករាល់គ្នាបានភ្លឺឡើងប្រយោជន៍ឲ្យបានដឹងថាដែលទ្រង់ហៅអ្នករាល់គ្នានោះមានសេចក្តីសង្ឃឹមជាយ៉ាងណាហើយថាសេរីល្អដល់ប្រសើរក្រៃលែងនៃមរតកទ្រង់ក្នុងពួកបរិសុទ្ធជាយ៉ាងណាផងគម្ពីរកាឡាទីចំពូក6ខ8អ្នកណាដែលព្រោះខាងឯសាច់ឈាមរបស់ខ្លួននឹងច្រត់បានសេចក្តីពុករលួយពីសាច់ឈាមនោះឯងតែអ្នកណាដែលព្រោះខាងឯព្រះវិញ្ញាណនោះនឹងច្រត់បានជីវិតអស់កាលជានិច្ចពីព្រះវិញ្ញាណពីហេប្រឺចំពូក10ខ23ត្រូវឲ្យយើងរាល់គ្នាកាន់ខ្ជាប់តាមសេចក្តីបន្ទាល់របស់សេចក្តីសង្ឃឹមនោះឥតរវើរវាយត្បិតព្រះដែលបានសន្យានោះទ្រង់ស្មោះត្រង់
គម្ពីរម៉ាកុសចំពូ9ខ23ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាបើអាចនឹងជឿបាននោះការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿគម្ពីរទំនុកដងកើងចំពូ33ខ18មើលព្រះនេត្រនៃព្រះយេហូវ៉ាតតមកលើអស់អ្នកដែលកោតខ្លាចដល់ទ្រង់គឺមកលើពួកអ្នកដែលសង្ឃឹមដល់សេចក្តីសប្បុរសទ្រង់គម្ពីរទំនុកដងកើងចំពូ33ខ22ឱព្រះយេហូវ៉ាអើយសូមឲ្យសេចក្តីសប្បុរសរបស់ទ្រង់សន្ធិដ្ឋនៅលើយើងខ្ញុំតាមដែលយើងខ្ញុំបានសង្ឃឹមដល់ទ្រង់គម្ពីរទំនុកដងកើងចំពូក71ខ14ឯទូបង្គំនឹងមានសេចក្តីសង្ឃឹមជានិច្ចហើយនឹងសរសើរដល់ទ្រង់កាន់តែច្រើនឡើងគម្ពីរទំនុកដងកើងចំពូក130ខ5ទូបង្គំរងចាំព្រះយេហូវ៉ាគឺព្រលឹងទូបង្គំរងចាំទ្រង់ទូបង្គំសង្ឃឹមដល់ព្រះបន្ទូលនៃទ្រង់គម្ពីររ៉ូមជំពូក5ខ5ឯសេចក្តីសង្ឃឹមក៏មិនដែលនាំឲ្យមានសេចក្តីខ្មាស់ឡើយពីព្រោះសេចក្តីស្រឡាញ់របស់ព្រះបានផ្សាយសពក្នុងចិត្តយើងរាល់គ្នាដោយសារព្រះវិញ្ញាណបរិសុទ្ធដែលព្រះបានប្រទានមកយើងហើយគម្ពីរទីតោសជំពូក1ខ1ដល់2សម្បត្តិពលខ្ញុំជាបាវបំរើនៃព្រះហើយជាសាវករបស់ព្រះយេស៊ូវគ្រីស្ទសម្រាប់ជាសេចក្តីជំនឿដល់ពួករើសតាំងនៃព្រះនិងសេចក្តីចេះដឹងខាងឯសេចក្តីពិតដែលត្រូវនឹងសេចក្តីគោរពប្រណិប័តដល់ព្រះដោយសេចក្តីសង្ឃឹមដល់ជីវិតដ៏នៅអស់កាលជានិច្ចដែលព្រះដ៏មិនចេះភូតទ្រង់បានសន្យាមុនអស់ទាំងកាលជុំតែងតែកាន់មានសង្សារគមានចិត្តជាព្រួយខំបារម្ភពីរ៉ូមចំពោះ8ខ24ត្បិតយើងបានសង្គ្រោះរួចដោយសេចក្តីសង្ឃឹមតែសេចក្តីសង្ឃឹមដែលមើលឃើញនោះមិនឈ្មោះថាជាសេចក្តីសង្ឃឹមទេត្បិតរបស់អ្វីដែលអ្នកណាមើលឃើញហើយនោះនឹងសង្ឃឹមចង់បានធ្វើអ្វីទៀតគម្ពីរយូស្វេចំពោះ10ខ25ហើយយូស្វេប្រាប់គេថាកុំឲ្យខ្លាចឡើយក៏កុំឲ្យស្រយុទ្ធចិត្តផងត្រូវឲ្យមានកម្លាំងនិងចិត្តក្លាហានឡើងត្បិតព្រះយេហូវ៉ាទ្រង់នឹងធ្វើយ៉ាងនេះដល់ខ្មាំងសត្រូវទាំងអស់ដែលឯងត្រូវតតាំងនឹងគេដែរគម្ពីរទំនុកដងកើងចំពូក3ខ2ដល់6មានគ្នាច្រើននិយាយពីព្រលឹងទូបង្គំថានៅក្នុងព្រះគ្មានសេចក្តីសង្គ្រោះដល់វាទៀតទេប៉ុន្តែឱព្រះយេហូវ៉ាអើយទ្រង់ជាខែលបាំងទូបង្គំជុំវិញក៏ជាស្រីល្អនៃទូបង្គំហើយជាអ្នកលើកក្បាលទូបង្គំឡើងដែរខ្ញុំឡើងសំលេងអំពាវនាវដល់ព្រះយេហូវ៉ាទ្រង់ក៏ឆ្លើយតបមកខ្ញុំពីលើភ្នំបរិសុទ្ធរបស់ទ្រង់ខ្ញុំបានដេកលក់ទៅហើយក៏ភ្ញាក់ឡើងវិញត្បិតព្រះយេហូវ៉ាទ្រង់ទប់ទល់ខ្ញុំខ្ញុំមិនខ្លាចដល់មនុស្សទាំងសរសែនដែលបានតាំងខ្លួនព័ទ្ធជុំវិញទាស់នឹងខ្ញុំឡើយ
ភីលីបជំពូក3ខ13ដល់14បងប្អូនអើយខ្ញុំមិនរាប់ថាខ្លួនខ្ញុំចាប់បានហើយនោះទេតែមានសក្តីនេះមួយគឺថាខ្ញុំភ្លេចសក្តីទាំងប៉ុន្មានដែលកន្លងទៅហើយក៏ខំមុំមល់ឈោងទៅឯសក្តីខាងមុខទៀតទាំងរត់តម្រង់ទៅឯទីដើម្បីឲ្យបានរង្វាន់នៃការងារដ៏ខ្ពស់របស់ព្រះក្នុងព្រះគ្រីស្ទយេស៊ូវគម្ពីរអេសាយជំពូក43ខ1ដល់2ប៉ុន្តែឲ្យពួកយ៉ាកុបអើយឥឡូវនេះព្រះយេហូវ៉ាជាព្រះដែលបង្កើតឯងមកឲ្យពួកអ៊ីស្រាអែលអើយព្រះដែលជប់សូនឯងទ្រង់មានបន្ទូលដូច្នេះថាកុំឲ្យខ្លាចឡើយត្បិតអញបានលួសឯងហើយអញបានហៅចំឈ្មោះឯងឯងជារបស់ផងអញកាលណាឯងដើរកាត់ទឹកធំនោះអញនឹងនៅជាមួយកាលណាដើរកាត់ទន្លេនោះទឹកនឹងមិនលិចឯងឡើយកាលណាឯងលុយកាត់ភ្លើងនោះឯងនឹងមិនត្រូវរលាកហើយអណ្ដាតភ្លើងក៏មិនឆាបឆេះឯងដែរគម្ពីរកូឡូសជំពូក3ខ1ដល់2ដូច្នេះបើសិនជាអ្នករស់គ្នាបានរស់ឡើងវិញជាមួយនឹងព្រះគ្រីស្ទនោះចូលស្វែងរកអស់ទាំងសក្តីដែលនៅឋានលើវិញជាឋានដែលព្រះគ្រីស្ទគង់ខាងស្ដាំនៃព្រះចូលផ្ចង់ចិត្តទៅឯសក្តីទាំងអស់ដែលនៅខាងលើកុំឲ្យផ្ចង់ទៅឯសក្តីទាំងប៉ុន្មានដែលនៅផែនដីឡើយអង្គអ្នកដែលនៅព្រួយហើយគង់ធន់នៅចូលមកឯខ្ញុំខ្ញុំនឹងឲ្យអ្នករាល់គ្នាជប់សម្រាប់ចូលតទួលនឹងខ្ញុំហើយរៀននឹងខ្ញុំចូលបិណ្ឌខ្ញុំស្លន់ហើយមានចិត្តសុខភាពគម្ពីរកូរិនថូសខ្សែទី2ជំពូក4ខ17ដល់18ត្បិតសេចក្តីទុកលំបាកយ៉ាងស្រាលរបស់យើងខ្ញុំដែលនៅតែមួយផ្លែតនេះនោះបង្កើតឲ្យយើងខ្ញុំមានស្រីល្អយ៉ាងធ្ងន់លឹះលុបដល់នៅអស់ការជានិច្ចវិញដល់យើងខ្ញុំមិនរាប់អានរបស់ដែលមើលឃើញឡើយគឺរាប់អានតែរបស់ដែលមើលមិនឃើញវិញត្បិតរបស់ដែលមើលឃើញនោះសថេរមិនយូរប៉ុន្មានទេតែឯរបស់ដែលមើលមិនឃើញនោះនៅសថេរអស់ការជានិច្ចវិញគម្ពីរកូរិនថូសខ្សែទី1ជំពូក15ខ54ដល់58កាលណារូបកាយពុករលួយនេះបានប្រដាប់ដោយសក្តីមិនពុករលួយហើយរូបកាយដែលតែងតែស្លាប់នេះបានប្រដាប់ដោយសក្តីមិនចេះស្លាប់វិញនោះទើបនឹងបានសម្រេចតាមពាក្យដែលចែងទុកមកថាសក្តីជ័យជំនះបានលេបសក្តីស្លាប់បាត់ហើយអោសក្តីស្លាប់អើយត្រនិចឯងនៅឯណាសេចក្តីស្លាប់អើយជ័យជំនះរបស់ឯងនៅឯណារីឯត្រនិចនៃសេចក្តីស្លាប់គឺជាអំពើបាបហើយអំណាចរបស់បាបគឺជាក្រឹតវិន័យតែអោព្រះគុណដល់ព្រះអង្គពីព្រោះទ្រង់ប្រទានឲ្យយើងរាល់គ្នាមានជ័យជំនះដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងបានជាបងប្អូនស្ងួនភៀអើយចូលកាន់យ៉ាងខ្ជាប់ខ្ជួនដៃឥតរង្គើទាំងធ្វើការព្រះអង្គម្ចាស់ឲ្យបរិបូរជាដរាបចុះដោយដឹងថាការដែលអ្នករកគ្នាខំប្រឹងធ្វើក្នុងព្រះអង្គម្ចាស់នោះមិនដែលឥតប្រយោជន៍ទេ
គម្ពីរទំនុកដងកើចំពុក147ខ11គឺព្រះយេហូវ៉ាទ្រង់សព្ផាតីតែនឹងអស់អ្នកដែលកោតខ្លាចទ្រង់ហើយនឹងអស់អ្នកដែលសង្ឃឹមដល់សេចក្តីសប្បុរសរបស់ទ្រង់ប៉ុណ្ណោះនឹងបានសេចក្តីសម្រាប់ដល់ព្រលឹងពីព្រោះនឹងខ្ញុំងាយទេហើយបន្ទំខ្ញុំក៏ស្រាគម្ពីររ៉ូមចំពុក5ខ2ដល់7កំដោយសារទ្រង់យើងមានផ្លូវចូលក្នុងព្រះគុណនេះជាទីដែលយើងកំពុងឈរនៅដោយសេចក្តីជំនឿហើយយើងអួតពីសេចក្តីសង្ឃឹមដល់ស្រីល្អនៃព្រះផងមិនតែប៉ុណ្ណោះសោតយើងនៅតែអួតក្នុងការដែលមានទុក្ខលំបាកដែរដោយដឹងថាសេចក្តីទុក្ខលំបាកបង្កើតឲ្យមានសេចក្តីត្រមត្រសេចក្តីត្រមត្របង្កើតឲ្យមានសេចក្តីសំធ្នឹកសេចក្តីសំធ្នឹកបង្កើតឲ្យមានសេចក្តីសង្ឃឹមឯសេចក្តីសង្ឃឹមក៏មិនដែលនាំឲ្យមានសេចក្តីខ្មាស់ឡើយពីព្រោះសេចក្តីស្រឡាញ់របស់ព្រះបានផ្សាយមកសពក្នុងចិត្តយើងរាល់គ្នាដោយសារព្រះវិញ្ញាណបរិសុទ្ធដែលព្រះបានប្រទានមកយើងហើយត្បិតកាលណាយើងនៅខ្សោយនៅឡើយលុះដល់កំណត់ហើយនោះព្រះគ្រីស្ទទ្រង់បានសុគតជំនួសមនុស្សទុល្មើសកំរនឹងមានអ្នកណាព្រមស្លាប់ជំនួសមនុស្សសច្ចរិតណាស់ប៉ុន្តែប្រហែលជាមានអ្នកខ្លះហ៊ានស្លាប់ជំនួសមនុស្សល្អដែលទេដឹងគម្ពីរបានប្រាប់លោកអ្នកមានសេចក្តីសង្ឃឹមដែលរកឃើញនៅពេលលោកអ្នកសម្លឹងមើលទៅព្រះនិងព្រះបន្ទូលជាជាងមើលខ្លួនឯងឬក៏នៅជុំវិញខ្លួនព្រះអង្គសូមព្រះប្រទានពរឲ្យលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីស្រឡាញ់ពីព្រះវរបិតានៃព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះ